ផ្នែកទី2សញ្ញាសម្គាល់ដ៏ចាំបាច់នៃពួកជំនុំដែលមានសុខភាពល្អយើងបានសម្រេចចិត្តរួចទៅហើយថាយើងចង់បានពួកជំនុំដែលមានសុខភាពល្អយើងចង់បានពួកជំនុំដែលកាន់តែឆ្លុះបញ្ចាំងពីចរិតលក្ខណៈរបស់ព្រះជាម្ចាស់បន្តិចម្ដងបន្តិចម្ដងដោយដែលព្រះជាម្ចាស់បានបើកសម្ដែងចរិតលក្ខណៈទាំងនោះនៅក្នុងព្រះបន្ទូលទ្រង់ទោះបីពួកជំនុំមានសមាជិកច្រើនឬតិចនៅទីក្រុងឬនៅជនបទបុរាណឬទាន់សម័យហើយទោះបើពួកគេប្រជុំនៅផ្ទះឬអាគារធំៗសាលារៀនឬនៅមុខហាងក៏ដោយចូលឲ្យពួកគេបង្ហាញដល់លោកីឃើញថាតើព្រះដែលពោពេញដោយសេចក្តីស្រឡាញ់និងបរិសុទ្ធរបស់យើងទ្រង់មានលក្ខណៈបែបណាសូមឲ្យពួកគេបង្ហាញពីសេរីល្អដ៏អស្ចារ្យរបស់ព្រះជាម្ចាស់ដោយពាក្យសម្ដីនិងការប្រព្រឹត្តដូច្នេះសំណួរដែលយើងត្រូវពិចារណាគឺថាតើអ្វីជាសញ្ញាសម្គាល់នៃពួកជំនុំដែលមានសុខភាពល្អប្រសិនបើយើងនិយាយអំពីការរក្សារាងកាយឲ្យមានសុខភាពល្អនោះការសន្ទនារបស់យើងនឹងនិយាយពីការញ៉ាំកម្រិតអាហារដែលមានតុល្យភាពការធ្វើលំហាត់ប្រាណនិងការទទួលទានដំណេកគ្រប់គ្រាន់ជាដើមឡាក់ចោះចំណែកឯរូបកាយពួកជំនុំវិញនៅក្នុងវគ្គនេះនិងវគ្គបន្ទាប់ខ្ញុំនឹងនិយាយអំពីសញ្ញាសម្គាល់9យ៉ាងនៃពួកជំនុំដែលមានសុខភាពល្អសញ្ញាសម្គាល់ទាំងអស់នេះមិនមែនបញ្ជាក់ពីលក្ខណៈទាំងអស់នៃពួកជំនុំដែលមានសុខភាពល្អនោះទេហើយក៏មិនមែនមានន័យថាសញ្ញាសម្គាល់ទាំង9នេះជាលក្ខណៈសំខាន់បំផុតអំពីពួកជំនុំនោះដែរឧទាហរណ៍តាមប្រវត្តិសាស្ត្រយើងដឹងថាពិធីបុណ្យជ្រមុជទឹកនិងពិធីលៀងព្រះអង្គម្ចាស់ក៏ជាផ្នែកដ៏ចាំបាច់នៃពួកជំនុំដែលធ្វើតាមព្រះគម្ពីរដែរប៉ុន្តែខ្ញុំមិនលើកយកពិធីទាំងពីរនេះមកពិភាក្សានៅទីនេះទេពីព្រោះពួកជំនុំសឹង 100% សុទ្ធតែមានបំណងនិងអនុវត្តពិធីទាំងពីរនេះរួចទៅហើយសញ្ញាសម្គាល់9យ៉ាងដែលខ្ញុំបានលើកឡើងនៅក្នុងសៀវភៅនេះគឺជាសញ្ញាសម្គាល់ដែលលោកអ្នកអាចបែងចែកដាច់ពីគ្នារវាងពួកជំនុំដែលមានសុខភាពល្អហើយត្រឹមត្រូវតាមព្រះគម្ពីរនិងពួកជំនុំដែលមានជំងឺយើងកម្រនឹងឃើញមានសញ្ញាសម្គាល់ទាំង9នេះនៅក្នុងពួកជំនុំនៅបច្ចុប្បន្ននេះណាស់ដូច្នេះហើយយើងត្រូវតែយកចិត្តទុកដាក់ឲ្យបានខ្លាំងលើសញ្ញាសម្គាល់ទាំងនេះហើយត្រូវបណ្ដុះវាឲ្យមាននៅក្នុងពួកជំនុំរបស់យើងនៅក្នុងវគ្គនេះខ្ញុំនឹងពណ៌នាពីសញ្ញាសម្គាល់3យ៉ាងដែលខ្ញុំរាប់ថាជាសញ្ញាសម្គាល់ដ៏ចាំបាច់នៃពួកជំនុំដែលមានសុខភាពល្អសញ្ញាសម្គាល់ដ៏ចាំបាច់ទាំង3នេះគឺពិតជាសំខាន់ណាស់ប្រសិនបើពួកជំនុំខ្វះនៅសញ្ញាសម្គាល់ដ៏ចាំបាច់ទាំង3នេះដូចជាសេចក្តីអធិប្បាយតាមអត្ថន័យព្រះគម្ពីរទេវវិជ្ជាតាមព្រះគម្ពីរនិងការយល់ពីដំណឹងល្អតាមព្រះគម្ពីរនោះសុខភាពរបស់ពួកជំនុំនោះនឹងធ្លាក់ចុះយ៉ាងលឿនតាមពិតទៅពួកជំនុំនោះប្រហែលជានឹងស្លាប់ក្នុងពេលដ៏ឆាប់ទោះបីទ្វាររបស់ពួកជំនុំនោះនៅបើកចំហក៏ដោយគួរឲ្យសោកស្ដាយណាស់ដែលប្រវត្តិសាស្ត្រពួកជំនុំមានគំរូរាប់មិនអស់ពីគ្រូគង្វាលដែលចង់ឲ្យពួកជំនុំរបស់ខ្លួនកាន់តែទាន់សម័យដោយព្យាយាមបន្ថែមបន្ថយសញ្ញាសម្គាល់មួយក្នុងចំណោមសញ្ញាសម្គាល់ទាំង3តាមប្រាជ្ញារបស់ខ្លួនទោះបើពួកគេមិនបានធ្វើក្នុងគោលបំណងអាក្រក់ក៏ដោយបើនិយាយឲ្យខ្លីពួកគេព្យាយាមធ្វើជាអ្នកមានប្រាជ្ញាជាងព្រះជាម្ចាស់មិត្តអើយកុំដើរតាមគន្លងរបស់ពួកគេឡើយប្រសិនបើមានមនុស្សម្នាក់ទូរស័ព្ទមកខ្ញុំហើយសួរខ្ញុំថាតើគាត់គួរតែទទួលការងារជាគ្រូគង្វាលនៅពួកជំនុំមួយដែលមិនចង់ឲ្យគាត់អធិប្បាយតាមអត្ថន័យព្រះគម្ពីរឬអត់នោះខ្ញុំប្រហែលជាលើកទឹកចិត្តមិនឲ្យគាត់ទទួលតំណែងនោះទេប្រសិនបើមានអ្នកជឿម្នាក់ទូរស័ព្ទមកខ្ញុំហើយនិយាយថាមានគេបង្រៀនដំណឹងល្អខុសឆ្គងជាបន្តបន្ទាប់នៅក្នុងពួកជំនុំរបស់គាត់នោះខ្ញុំទំនងជាលើកទឹកចិត្តឲ្យគាត់ពិចារណាក្នុងការផ្លាស់ប្ដូរពួកជំនុំនេះហើយហេតុអ្វីបានជាខ្ញុំនិយាយពីការនេះយ៉ាងខ្លាំងបែបនេះយោងតាមហេតុផលដូចគ្នានេះខ្ញុំនឹងមិនលើកទឹកចិត្តនរណាម្នាក់ឲ្យទៅភោជនីយដ្ឋានដែលមិនមានអាហារប៉ុន្តែមានតែរូបភាពអាហារទៅវិញនោះទេមានតែព្រះបន្ទូលរបស់ព្រះជាម្ចាស់តែមួយប៉ុណ្ណោះដែលអាចផ្ដល់ជីវិតបាន